ក្រាបថ្វាយបង្គំដែលជាគុណសូមគោរពលោកសកលវិទ្យាធិការជាសភាពសូមគោរពលោកសកលវិទ្យាធិការរងលោកសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូឲ្យសូមជម្រាបសួរទៅបងប្អូនពាក់អាវខៀវពាក់អាវសញឹមប្រំប្រៃលោកបណ្ឌិតជាសុភាពយកប្រធានបទមួយមកបកស្រាយថ្ងៃនេះហើយស្ដាប់ការវែកញែកខ្លីហើយក៏ជាអនុសាសន៍សម្រាប់ខ្ញុំដែរសម្រាប់យើងទាំងអស់គ្នាជាពិសេសសម្រាប់បងប្អូនដែរពាក្យតែ2-3ម៉ាត់ទេដែលគាត់បានយកមកដាក់ថ្ងៃនេះគឺផ្លាស់ប្ដូរ3ម៉ាត់ពិតជាមានអត្ថន័យជ្រៅស្អីទៅហៅថាទម្លាប់ខេមរៈភាសាមួយម៉ាត់នេះជ្រៅទម្លាប់កើតចេញពីពេលវេលាដែលយើងឆ្លងកាត់ពេលវេលាបងប្អូនយកទៅស្រាយចុះនៅក្នុងនោះវាមានកលៈទេសៈវាមានព្រឹត្តិការណ៍ទាំងឡាយវាមានបរិបទបរិស្ថានជុំវិញយើងហើយជាពិសេសមនុស្សបានយើងយកទាំងអស់ហ្នឹងមកធ្វើឃើញស្ដាប់យល់ធ្វើហើយវាកើតជាទម្លាប់ដែលលោកសកលវិទ្យាធិការមានប្រសាសន៍ពីដំបូងអាទម្លាប់ហ្នឹងវាមាន2ខាន់ចប់អត់មានឡាអាក្រក់ឬក៏ល្អមានប្រយោជន៍ឬក៏អត់ប្រយោជន៍នៅលើโลกនេះមានតែ2ទេធ្វើរឿងមានប្រយោជន៍ឬក៏ធ្វើរឿងអត់ប្រយោជន៍ខាន់ចប់អត់មានឡាទៀតអានឹងដែលជាខ្លឹមសារសកលវិទ្យាល័យធនធានមនុស្សលើកយកមកជជែកថ្ងៃនេះខ្លឹមសារកម្ពុជាខ្លឹមសារចម្បងយើងនិយាយពីអាខ្លឹមសារចម្បងហ្នឹងអត់បែកទេអត់បែកជាដាច់ខាតដូច្នេះខ្ញុំសូមស្នើរូបមន្តមួយក្នុងការចាប់ផ្ដើម20 + 10 ស្មើ30 30 + 30 ស្មើ60នឹងហើយជាលេខដែលឆ្លើយឆ្លងនឹងពាក្យ2-3ម៉ាត់ហ្នឹង20ឆ្នាំមានន័យថាប្អូនកសាងក្នុងដំណើរជីវិតកសាងទម្លាប់ថ្ងៃនេះពីស្អែកទៅបូកអា10ឲ្យចេញជា30រៀនសពថ្ងៃហ្នឹងធ្វើការសពថ្ងៃហ្នឹង10ឆ្នាំទៅមុខទៀតឲ្យមានទម្លាប់កម្ពុជាមនុស្សធម្មតាមានទម្លាប់អស្ចារ្យជាមនុស្សអស្ចារ្យខាន់ចប់នេះជារឿងរបស់មនុស្សជាតិមិនមែនតែកម្ពុជាទេលើโลกនឹងក៏ដោយនៅកហែងមេឃនៅស្រុកអាហ្វ្រិកប៉ុនពលឹមឡើងរត់ឡើងភ្នំពលឹមឡើងធាក់កង់ឡើងភ្នំ20ឆ្នាំក្រោយទៅធាក់កង់នៅស្រុកបារាំងប៉ារីសខ្លាយជា champion ទម្លាប់ដូច្នេះខ្ញុំស្នើអា20 + 10ហើយ30 + 30ស្អី30 + 30មានន័យថាប្អូនមាន30ឆ្នាំយ៉ាងតិចក្នុងការបំពេញកិច្ចការសម្រាប់ខ្លួនឯងគ្រួសារជាតិទៅរួចទេអា30ហ្នឹងបើ20 + 30វាអត់ចេញដូច្នេះថ្ងៃនេះខ្ញុំសូមលើកពីប្រវត្តិខ្លីឈរនៅកន្លែងនេះបងអូនកំពុងតែស្ដាប់អតីតអ្នកធាក់ស៊ីក្លូទម្លាប់ស្អីអ្នកធាក់ស៊ីក្លូអាវខ្លីខោដៃខ្លីរស់នៅលើខ្ទមលូទឹកស្អុយប៉ុន្តែម្នាក់ដដែលហ្នឹងក៏អាចទៅអង្គុយនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីជាមួយអិសរាជជនកម្ពុជាក្នុងសង្គមជាតិបានដោយសារទម្លាប់កែទាំងអស់អ្នកធាក់ស៊ីក្លូគ្មានអីក្រៅពីអាមឹង
bicycle ប៉ុនក្រោយមកទៅអង្គុយបាយនៅក្នុងអូតែលសន្តាគារផ្កាយ5ដើរជារដ្ឋមន្ត្រីអង្គុយជារដ្ឋមន្ត្រីនិយាយជារដ្ឋមន្ត្រីចារិតរពាជារដ្ឋមន្ត្រីទម្លាប់សុទ្ធសាធខ្ញុំសួរខ្លួនឯងពេលមកដល់ភ្នំពេញខ្ញុំខ្វះស្អីហើយត្រូវផ្លាស់ប្ដូរស្អីនេះជាសំណួរដែលបងប្អូនត្រូវសួរខ្ញុំសួរអានឹង30ឆ្នាំមុនឥឡូវបងប្អូនមិនទាន់ដល់30សួរវាហើយលោកគ្រូសាកលវិទ្យាធិការប្រាប់ខ្ញុំតាមទូរស័ព្ទអស់ហើយមានកិច្ចការខ្លះបងប្អូនធ្វើបានល្អណាស់ប៉ុន្តែមានចំណុចមួយចំនួនដែលលោកចង់បន្ថែមត្រង់ហ្នឹងហើយបានយើងជួបជុំគ្នាថ្ងៃនេះហើយខ្ញុំគ្រាន់តែស្ដាប់លោកហើយខ្ញុំដឹងថាអាចធ្វើបានអាចកែបានល្ងឹតអាចភ្លឺបានម្ដាយខ្ញុំនិយាយតែមួយម៉ាត់ទេពេលខ្លួនខ្លាយជាអ្នកធាក់ស៊ីក្លូកូនឆ្លងកាត់តាមការអប់រំល្ងឹតអាចភ្លឺបានខ្ញុំដាក់កាយដាក់ចិត្តធ្វើប្រឹងព្យាយាមជីវិតមនុស្សលោកសាកលវិទ្យាធិការមានប្រសាសន៍មួយម៉ាត់ជ្រៅមហាសែនជ្រៅខ្ញុំសូមបំបែកជូនលោកអត់មានពេលបំបែកជូនបងប្អូនឥឡូវខ្ញុំមានពេលបំបែកជូនជីវិតគឺជារឿងរ៉ាវតូចបូកគ្នាអានឹងហើយជីវិតអ្នកដែលអាចទៅកំពូលភ្នំបានគឺគេល្អិតពីអារឿងទូចនេះឯងហើយជីវិតក៏ចាប់ផ្ដើមតែពីរឿងទូចនោះស្លៀកពាក់ងើបនិយាយដើរអង្គុយទាំងអស់ហ្នឹងគិតសម្រេចលាក់សុទ្ធតែជារឿងទូចបូកគ្នាបានទៅដល់ធំកើតដូច្នេះខ្ញុំយល់ថាបងប្អូនរៀបបានខ្ញុំសូមចាប់ផ្ដើមពីចំណុចទី1ខ្ញុំមានតែ3ចំណុចទេទី1ខ្មែរយើងនិយាយថាផ្ដោតចង់ស្មារតីអង់គ្លេសថា focus នៃវាច្រើនណាស់យើងគ្មានពេលមកបកស្រាយទាំងអស់ប៉ុន្តែខ្ញុំយល់ថាគ្រាន់តែនិយាយជាគោលបងប្អូនអាចបំបែកបានមានសតិបញ្ញាស្មារតីកូនខ្មែរអង្គរមានអានឹងគ្រប់គ្នាអត់បែងចែកអ្នកទីក្រុងអត់បែងចែកអ្នកមកពីខេត្តមាននៅក្នុងនឹងព្រៃវែងចុងកាត់មាត់យកតាមខេត្តឡានឹងឡាប៉ុន្តែប្អូនមាន DNA ខ្មែរអង្គរដូនតាសាងមករួចហើយសាងអភិវឌ្ឍបើសិនជាឆ្លាក់នៅបន្ទាយស្រីលុកមកចង្អុលដៃទៅអានឹងស្អីអានឹង focus ផ្ដោតផ្ចង់ស្មារតីនេះវាមានអត្ថន័យទូលំទូលាយណាស់ឧត្តមគំនិតខ្ញុំប្រើពាក្យឧត្តមគំនិតខ្ញុំបំបែកជូនអ្នកដឹកនាំគេធ្វើតែរឿង3ឯងអ្នកដឹកនាំកម្ពុជាគេធ្វើតែរឿង3ឯងទី1គេជួបបច្ចាស់វិញចុះដាក់អាគិតមុនទី1គេគិតទី2គេជួបទី3គេសម្រេចបញ្យកអា3ទៅគិតទៅយប់នេះបែកខួរក្បាលសួរថាគិតស្អីគិតរបៀបម៉េចសម្បើមកចិត្តគំនិតអាហ្នឹងខ្ញុំចង់និយាយទី2ជួបនិយាយពីស្អីកម្រិតវិជាយើងកម្រិតណាបើនិយាយពីភ្នំវិញកម្ពស់ណាកម្រិតវិជាយើងនិយាយមានសិល្បៈប៉ុណ្ណាខ្លឹមសារប៉ុណ្ណាតាក់ទាញគេប៉ុណ្ណាឲ្យគេចង់ជួបយើងចង់ស្ដាប់យើងចង់ស្គាល់យើងទៀតគេហៅថាសន្ទនាខ្មែរថាប្រាស្រ័យតាក់ទងប្រាស្រ័យបូកនឹងតាក់ទងនិយាយឲ្យស្គាល់ទេនិយាយឲ្យគេនឹកឃើញចង់ជួបយើងទៀតទេសិតតែជាសិល្បៈនៃការប្រស្រ័យតាក់ទង
អង់គ្លេសថា communications communicate ពេលយើងនិយាយយើងផ្ញើសារទៅមនុស្សនៅជុំវិញយើងតើគេស្ដាប់យើងនិយាយបានទេបរាជ័យនិងជោគជ័យគឺពេលនោះអ្នកលក់ជាមនុស្សមានលុយច្រើនជាងគេទៅលើលោកព្រោះអ្នកបកកែនិយាយអូនតោងជាមនុស្សបកកែនិយាយចេញពីសាកលវិទ្យាល័យធនធានមនុស្សគួរតែជាមូលធនរបស់មនុស្សមនុស្សគេអត់ស្គាល់យើងទេប៉ុន្តែរាប់ណាយើងហាមាត់និយាយគេវាស់យើងបានគេវាស់ចាប់ពីកម្រិតវិជ្ជាគេវាស់ចាប់ពីអត្តចរិតគេវាស់ចាប់ពីកម្រិតនៃយើងគេដាក់ឲ្យយើងទៅកន្លែងនោះតោះហ្នឹងហើយបានគេធ្វើការសម្ភាសពាក្យថាសម្ភាសគេថ្លឹងទីផ្សារអស់លោក550ឬ5000ឬ50000នៅអេអនទៅផ្សារកុំបាច់មើលអា branding នឹងច្រើនពេកចូលទៅផ្សារអេអនមើលគេដាក់ផ្លាក50រៀល500 5000 50000សួរខ្លួនឯងនៅចំណុចណា brand របស់យើងនៅចំណុចណានេះជាការភ្ញាក់ស្មារតីរបស់បងដូច្នេះ focus នេះឬក៏យើងស៊ូឬក៏យើងសូនខាន់ចប់អត់មានឡានៅលើโลกនេះអ្នកដែលអស្ចារ្យអ្នកដែលឡើងដល់កំពូលភ្នំគឺជាមនុស្សឆ្លងកាត់ការលំបាករាប់មិនអស់មានន័យថាស៊ូអត់ធ្មត់អត់ធន់ភាសាខ្មែរជ្រៅអង់គ្លេសថា struggle persevere commitment conviction determination ខ្ញុំចេះទាំងអស់ហ្នឹងអាអង់គ្លេសហ្នឹងបើនិយាយជាមួយខ្មែរនិយាយភាសាខេមរៈដោតដល់បេះដូងបើនិយាយយ៉ាងមិនមែនមានន័យថាបងអូនមិនត្រូវខំសិក្សាភាសាអង់គ្លេសទេខេមរៈភាសាអត់គ្រប់គ្រាន់ទេនេះជាសតវត្សទី21សៀវភៅ IT កិច្ចការទាំងអស់មានភាសាអង់គ្លេសនៅក្នុងនោះសៀវភៅលោកសាកលវិទ្យាធិការជាសភាពលើកមិញសៀវភៅខ្មែរសៀវភៅអង់គ្លេសត្រូវចេះភាសាមួយនេះជាដាច់ខាតអតីតអ្នកធាក់ស៊ីក្លូ focus ស្អីត្រូវធាក់អាស៊ីក្លូហ្នឹងរាល់ព្រឹករាល់ថ្ងៃដើម្បីរឿងពីរចិញ្ចឹមជីវិតនិងបង់ថ្លៃសាលារៀនឆ្នាំ1973មកដល់ទីក្រុងភ្នំពេញរស់នៅលើលូទឹកសុយសុំអាលបងផ្ទះគេហ្នឹងកងឈើមកប្រក់ជាខ្ទមប៉ុន្តែផ្ដោតអារម្មណ៍ចង់ស្មារតី focus រាល់ថ្ងៃងើបឡើងឈឺពេញខ្លួនត្រូវតែទៅសាលាឲ្យទាន់ពេលវេលាត្រូវតែទៅដល់សាលាទាន់ពេលវេលាសុំវីដេអូរៀបទាន់មិនទាន់ខ្ញុំទៅទៀតខ្ញុំអត់ចាំទេដូច្នេះហើយ ABCD ហែកជាងរៀនមិនត្រឹមតែអ្នកធាក់ស៊ីក្លូទេខ្លាយជាជនភៀសខ្លួននៅប្រទេសគេនោះអត់ទឹកអត់ដីអត់ភូមិអត់កំណើតអត់ស្រុកអត់មិត្តអត់ភ័ក្រប៉ុន្តែនៅហែកអានជាងរៀន ABCD មនុស្សស្រីនេះជារដ្ឋមន្ត្រីរបស់ប្រទេសជប៉ុនរត់ទៅប្រជុំគណៈរដ្ឋមន្ត្រីតតិចទៀតបានហើយប៉ុណ្ណឹងបានឃើញរដ្ឋមន្ត្រីរត់ខ្ញុំសូមរំលឹកអស់លោកបាត់ខ្ញុំធ្វើការជូនជាតិសង្គមនេះជិត30ឆ្នាំម៉ោង 8:30 នាទីចំនួនខ្ញុំសម្ដេចដេជោហ៊ុនសែនអគ្គសេនាធិបតីហ៊ុនសែនម៉ោង 8 កន្លះទ្វារយ៉ាងទីបិទគ្រប់
គណៈរដ្ឋមន្ត្រីត្រូវមានវត្តមានក្នុងបន្ទប់ប្រជុំថ្ងៃនេះម៉ោង 8 កន្លះខ្ញុំអនុវត្តផ្នត់គំនិតដដែលម៉ោង 8 គត់ខ្ញុំមកដល់ប្រូលោកសកលវិទ្យាធិការខ្ញុំជម្រាបគាត់តាមទូរស័ព្ទម៉ោង 8 ខ្ញុំដល់ម៉ោង 8:0 ខ្ញុំដល់ទម្លាប់20 30 20 បូក 10 ពីឥឡូវហ្នឹង10 ឆ្នាំបងអូនរៀបទម្លាប់ខ្ញុំឲ្យ10 ឆ្នាំខ្លះចូលធ្វើការខ្លះក៏សិស្សទៀតរៀនអាហ្នឹងខ្ញុំទីទៀតខ្ញុំចូលចំណុចទី 2 ទី 3 ខ្ញុំបញ្យល់លម្អិតថែមឥឡូវត្រឡប់មកវីដេអូនេះរដ្ឋមន្ត្រីនេះឈ្មោះ Kimi Onoda Security Economic Security កាន់ខាងសេដ្ឋកិច្ច5 មីនិតយឺតរត់ចូលទីស្តីការគណៈរដ្ឋមន្ត្រីចេញពីទីស្តីការគណៈរដ្ឋមន្ត្រីឡើងមកធ្វើសន្និសីទកាសែតសុំទោសជាសាធារណៈទូទាំងប្រទេសជប៉ុនខ្ញុំដាក់រឿងនឹងមកប្រាប់ដើម្បីជាគំនិតជូនប្អូនជាទំពាំងស្នងឫស្សីកុំឲ្យជាទំពាំងឲ្យលួយកន្លែងនេះគេកសាងទំពាំងជាធនធានសម្រាប់ជាតិមិនសម្រាប់ប្អូនទេខ្ញុំជួបថ្នាក់ដឹកនាំគេមើលឃើញសាលានេះហួសពីប្អូនគេមើលឃើញជាមនុស្សបណ្ដោះមនុស្សប្រទេសមួយសង្គមមួយមានមនុស្សយុវជនរីកចម្រើនសង្គមជាតិរីកចម្រើនចាប់ផ្ដើមពីប្អូនត្រឡប់មកខ្ញុំរៀន ABCD អតីតអ្នកធាក់ស៊ីក្លូឆ្នាំ 1980 ខ្ញុំហែកអញ្ចាំងចូលក្នុងថ្នាក់អ៊ុយឡតស្អីអ៊ុយឡតអ៊ុយឡតមានថាអត់លុយប៉ុន្តែអ៊ុយឡតហ្នឹងហើយដែលអង្គុយក្រោមកម្ដៅថ្ងៃដីហុយខ្នល់គ្រោះក្រហម4 ឆ្នាំក្រោយចូលមហាវិទ្យាល័យនៅប្រទេសនូវែលហ្សេឡង់ជាប់អូស្ត្រាលីប្រជាជនភេទខ្លួនគេយកទៅអូស្ត្រាលីញូហ្សេឡង់អត់មានលុយទិញសម្បុរក្បោះអត់ទេគេឲ្យទៅនៅនង80រៀន ABCD 84ចូលមហាវិទ្យាល័យ87ចប់បរិញ្ញាបត្រ300 នាក់នៅក្នុងបន្ទប់ lecture ចំមុះវែងស្បែកសខ្មែរមានតែម្នាក់ឯងគត់2ម៉ាត់គត់កូនអ្នកពូជអង្គរដូនតាសាងអង្គរខ្ញុំត្រូវតែសាងខ្លួនឯងឲ្យសមជាមនុស្សម្នាក់ហេតុផលទី1ហេតុផលទី2មិនត្រឡប់មកមាតុភូមិដៃទទេជាដាច់ខាតដូច្នេះប្អូនមិនអាចត្រឡប់ទៅភូមិស្រុកដៃទទេទេ10 ឆ្នាំពី20ទៅ30មករៀបឲ្យភ្លឹងបានចេញអា30បូក30អាពីអាយុ30ទៅ60ឆ្នាំធ្វើការដើម្បីកសាងជីវិតរៀបចំជីវិតទទួលទូនាទីធំធេងបានប៉ុន្តែ20បូក30ដាច់ខាតត្រូវតែមានគ្មានចរិតគ្មានរបៀបគ្មានទម្លាប់ល្អជាមនុស្សដើរជុំវិញជើងភ្នំមិនមែនជាមនុស្សដើរឡើងកំពូលភ្នំទេមិនមានជាដាច់ខាតគេអត់យកមនុស្សលេះឡោះលំទៅឲ្យកាន់តួនាទីធំនេះអត់ទេអត់មានទេនៅលើលោកនេះអតីតអ្នកថៃស៊ីក្លូឆ្នាំ 1973រៀនអង់គ្លេសហែងជាង20 ឆ្នាំក្រោយ 1993 ដើរចូលសន្តាគារដែលខ្លួនដឹកភ្ញៀវដាក់ទេសចរមុខសាលាក្រុងឈ្មោះ Raffle មុខសាលានំអូតែ Raffle ដឹកអាទិត្យក្រោយខែក្រោយខោខ្លីគោរពអោនចេញពីអូតែឲ្យឆាប់ព្រោះគេមិនសូវរាប់អានយើងទេ20 ឆ្នាំក្រោយ 1993 មនុស្សដដែលនឹងដើរចូលសន្តាគារនឹងម្ដងទៀតប៉ុន្តែលើកនេះរដ្ឋមន្ត្រីក្រសួងទេសចរបទពិសោធន៍ជូរចត់ក្នុងជីវិតបានជាខ្ញុំសរសេរសិភៅថាគ្មាននរណាកើតមកក្រទេ
ខ្ញុំសំដៅលើប្អូនកើតមកមានសតិបញ្ញាស្មារតីខ្ញុំអត់សំដៅលើកើតមកមានលុយវិឡាដុល្លារអត់ទេពាក្យនឹងមានន័យថាកូនខ្មែរច្រើនណាក្រខ្ញុំចង់ឲ្យបងប្អូនកូនខ្មែរលោកមានក្រទ្របឲ្យយល់ថាមិនក្រសតិមិនក្របញ្ញាមិនក្រស្មារតីអាចរៀមជីវិតបានដោយការឆ្លងកាត់ជីវិតសុទ្ធសាធពាក្យនេះជាពាក្យដែលខ្ញុំឆ្លងកាត់ជីវិតខ្ញុំសុទ្ធសាធហើយខ្ញុំទៅសេនៅខាងក្រោមនឹងដាក់ថាដំណើរជីវិតខ្ញុំក្នុងស្មារតីអង្គរគ្រប់គ្រាន់ពាក្យ3 4ម៉ាត់នេះខ្ញុំរៀបរាប់ទាំងអស់ការដឹកនាំការសម្រេចចិត្តការរៀបដំណើរជីវិតខ្ញុំរៀបរាប់ទាំងអស់ព្រោះខ្ញុំមានហេតុផល3ក្នុងការសរសេរសៀវភៅនេះទី1សងគុណជាតិមាតុភូមិជាទីស្នេហាសងគុណជាតិមាតុភូមិសងគុណពូជម្បងកយើងទី2កត់ត្រារឿងរ៉ាវជីវិតដែលកើតឡើងក្នុងដំណើរជីវិតរបស់ខ្ញុំទី3គឺដើម្បីយុវជនខ្មែរក្នុងជីវិតមានផែនទីនេះជាកូនផែនទី1ខ្ញុំរៀបជូនសេះនាំទៅដល់ស្ទឹងផឹកមិនផឹកនៅលើខ្លួនយើងសរុបសេចក្តីមកខ្ញុំពាក្យទី1 focus នេះខ្ញុំប្រើពាក្យតែ2ម៉ាត់ដើម្បីសង្កត់បន្ថែមទៅលើប្រធានបទលោកសកលវិទ្យាធិការអង់គ្លេសនិយាយជាភាសាអង់គ្លេសមុនអង់គ្លេសថា mindset ហើយ2ថា skill set ក្នុងជីវិតជាសិស្សជាយុវជនជាអ្នកដឹកនាំចាត់អាពាក្យ2នោះឲ្យជាប់ប៉ុន្តែអ្នកខ្លះគិតថាអា skill set ហ្នឹងទៅមុន0អត់ត្រូវទេ mindset ទៅមុនអានឹងលោកសកលវិទ្យាធិការបានលើកហើយនៅក្នុងការចាប់អារម្មណ៍ខ្លីរបស់លោកខ្លឹមរបស់លោកទម្លាប់គ្មានទម្លាប់ចង់លោករៀនមកពីលើមេឃគេអត់យកទេដើរចូលមកកន្លែងសម្ភាសខ្ញុំគ្រាន់តែឃើញដើរចូលមកខ្ញុំដឹងរួចហើយអត់យកទេមិនទាន់បាននិយាយផងព្រោះអាចរិតដើរចូលមកនឹងវាអត់ថ្លៃឲ្យទៅដឹកនាំមិនកើតណែដូច្នេះអាទម្លាប់ធំណា mindset នេះគឺធំណាស់ខ្ញុំនិយាយមិញសង្កត់លើដោតចង់អត់ធ្មត់ស៊ូលាក់នឹងលាក់ពង្រីកទៅពង្រីកខ្លួនឯងទៅទី2ខ្ញុំចង់លើកខ្លី TIME ពេលបោស្រែអេនឹងលោតែពាក្យមួយម៉ាត់គាត់ពេលនេះមនុស្សអាចដើរជុំវិញភ្នំជុំវិញអាជើងភ្នំហើយមនុស្សទៀតប្រើពេលដដែលហ្នឹងប៉ុន្តែដល់កំពូលភ្នំនៅលើโลกនេះមានតែ2ទេធ្វើរឿងមានប្រយោជន៍ឬក៏ធ្វើរឿងឥតប្រយោជន៍ពេលបោស្រែអេនឹងលោពាក្យថាពេលនេះសម្បើមមកអត់ខុសគ្នាទេមនុស្សប៉ុន្តែគ្រាន់តែមិនប្រើពេលត្រូវមួយថ្ងៃហ្នឹងថ្ងៃនេះទី17ខែ3 2026ប្រហែលជាកន្លះម៉ោងទៀតកន្លងផុតទៅអត់ត្រឡប់មកវិញទេបានស្អីខ្លះយកអានឹងទៅគុណរាល់ថ្ងៃទៅប្អូនដើរប្អូនអង្គុយប្អូនជួបបានស្អីខ្លះអូមកជីវិតនេះបងប្អូនមួយជីវិតខ្ញុំហើយកុំហៅខ្ញុំទៅលេងទៅដើរអត់ប្រយោជន៍ខ្ញុំមិនទៅជាដាច់ខាតជាវិន័យរបស់ខ្ញុំជា discipline របស់ខ្ញុំមកជីវិតទៅអង្គុយដំកង់គ្មានប្រយោជន៍និយាយគ្មានខ្លឹមសារស្មាតួពេលខ្លះរៀងលេអឡក់ទៅទៀតអត់ទៅទេហើយខ្ញុំរើសមនុស្សខ្ញុំសួរបងអូនស្រីក៏បានបងអូនប្រុសក៏បានក្នុងបន្ទប់ហ្នឹង
រាប់មនុស្ស5នាក់ឲ្យខ្ញុំដែលប្អូនចំណាយពេលដើរនិយាយគិតជជែកខ្ញុំស្គាល់ប្អូនថាប្អូនជាអ្នកណាប្រាប់ខ្ញុំតែមនុស្ស5នាក់ដែលប្អូនដើរជាមួយខ្ញុំដឹងប្អូនជាអ្នកណាខ្ញុំវាស់ចរិតប្អូនបានដឹងពីទម្លាប់ habit attitude character personalities I know your personality I know who you are ដូច្នេះពេលនេះធំមកប្អូនអង្គុយប្អូនដើរប្អូនគិតប្អូនជជែកជាមួយអ្នកណារាល់ថ្ងៃហ្នឹងប្អូននឹងគិតប្អូននឹងមានចិត្តគំនិតបែបនោះ If you want to fly with the eagles don't swim with the duck បើប្អូនចង់ហោះហើរជាមួយសត្វឥន្ទ្រីកុំហែលទឹកជាមួយសត្វទាខ្ញុំសរសេរច្បាស់ណាស់នៅក្នុងនេះជុំវិញទាប្អូននឹងហែលមួយជីវិតសត្វឥន្ទ្រីវាហោះហើរ3គីឡូម៉ែត្រយ៉ាងតិចពីដី 3000 ម៉ែត្រជាសត្វមួយតំណាងក្លឹមរបៀបសត្វនេះអត់ស៊ីសត្វស្អុយទេស៊ីតែសត្វស្រស់ភ្នែកមើលឃើញរាប់គីឡូដីពេលព្យុះវារុញកាត់ព្យុះពេលវេលាវាប្រើល្អិតណាស់តែវា zoom ឃើញសត្វហើយ laser target ហើយអត់រួចពីវាប្រើពេលល្អិតណាស់ប្អូននៅស្រុកស្រែចំការគេកោសដូងគេយកវាមកដាក់នៅក្នុងស្បៃហើយគេពូតវាឲ្យចេញជាខ្ទិះនេះហើយជាការប្រើពេលវេលាខ្ញុំអត់ខ្ជះខ្ជាយជាមួយពេលវេលាទេខ្ជះខ្ជាយជាមួយពេលវេលាមានន័យថាយើងកុំតិចដំណើរជីវិតយើងដោយមិនដឹងខ្លួនធំណាស់ពាក្យថាពេលវេលានេះជំនាន់ខ្ញុំដដែលទៀតសម្ដេចតេជោហ៊ុនសែនឥឡូវនេះសម្ដេចបវរធិបតីលើកដំកើងណាស់វិស័យអប់រំគាំទ្រមានសាលាឯកជនដុសដូចផ្សិតប៉ុន្តែសួរថាយើងដុសបានប៉ុណ្ណាfocus ខ្ញុំទឹកតែនិយាយ focus អត់ភ្ញាក់ផ្អើលទេទាញអារម្មណ៍មកវិញយើងអង្គុយកន្លែងនេះមានប្រយោជន៍អត់ភ្ញាក់ផ្អើលអ្វីទាំងអស់ខ្ញុំចង់និយាយឲ្យអនុវត្តជាក់ស្ដែងត្រឹមតែមនុស្សធ្លាក់កំពុងទៅដោះគោកន្លែងមួយខ្ញុំអត់ចាប់អារម្មណ៍អីទាំងអស់នឹងក៏ជាទម្លាប់ដែរខ្ញុំប្រែការជជែកឲ្យមកជាក់ស្ដែងកែពីនឹងឡើងគេហៅទៅឆ្វេងទៅអត់មានរឿងសោះគេទៅស្ដាំងាកទៅស្ដាំទៅ no អត់ទេខ្ញុំយល់ថាមនុស្សមិនមែនចុងស្រល់ទេសតិបញ្ញាស្មារតីតែងតែរៀបយើងតែងតែចង្អុលយើងគួរទៅគួរងាកមិនគួរងាកសិង្ហបុរីអត់មានអីទាំងអស់សិង្ហបុរីត្រឹមតែអាយុ60ឆ្នាំចាប់ផ្ដើមឡើងគឺរៀបជនជាតិ3សាសម៉ាឡេឥណ្ឌាចិនប៉ុន្តែទាំង3ហ្នឹងប្រើភាសាមួយគឺភាសាអង់គ្លេសគ្មានជនជាតិសិង្ហបុរីណាអត់ចេះភាសាអង់គ្លេសព្រោះគេដឹងថាភាសាហ្នឹងនឹងប្រើនៅក្នុងសេដ្ឋកិច្ចកប៉ាល់ហោះល្អផុតលេខលើលោកកប៉ាល់ទឹកល្បីលើលោកចូលរាប់រយកប៉ាល់រាល់ថ្ងៃសេដ្ឋកិច្ចជាមជ្ឈមណ្ឌលហិរញ្ញវត្ថុជានាគនៅក្នុងអាស៊ីត្រូវការប្រើភាសាអង់គ្លេសសម្បើមពេលវេលា
រដ្ឋមន្ត្រីជប៉ុនរត់យឺត5 minute តោងប្អូនយកទៅគិតយប់ហ្នឹងប្អូនរៀបដើម្បីខ្លួនឯងលោកសកលវិទ្យាធិការសកលវិទ្យាធិការរងសាស្ត្រាចារ្យនៅកន្លែងនេះរាប់រយបញ្ចិតគំនិតគាត់ទូលាយណាស់នេះបានហៅថាអ្នកដឹកនាំពិតប្រាកដខ្ញុំនិយាយថាមនុស្សបែបនេះជាមនុស្សមានដើមទ្រូងទូលាយអ៊ំទូកាត់បានមិនគិតត្រឹមតែប្រយោជន៍សាលាទេគិតដល់អនាគតបានជាមានកម្មវិធីបន្តជូនបងអូនត្រូវមើលហេតុផលពីក្រោយហ្នឹងហេតុអីបានបងអូនមកកន្លែងនេះហេតុអីបានបងអូនមកអង្គុយកន្លែងនេះជុំគ្នាសម្បើមកបាទខ្ញុំសូមបង្ហើបតែតិចទេព្រោះខ្ញុំជឿថាបងអូនខ្ញុំច្បាស់រឿងហ្នឹងកូនខ្មែរមានសតិបញ្ញាស្មារតីព្រោះមាន DNA អង្គរមានសឹមកាតអង្គរខ្លីខ្ញុំយល់ប៉ុណ្ណឹងចូលបើខ្មៅកងឹតម្នាក់នេះធាក់ស៊ីក្លូក៏រៀបខ្លួនបានមកពីពូជអង្គរយើងដូច្នេះបងអូនទៅរួចទៅល្អជាងខ្ញុំទៀតបងអូន MC មិញថាធ្វើជារដ្ឋមន្ត្រី20ឆ្នាំទៀតតិចថាគាត់និយាយលេងអូគាត់ដាក់ចូលនៅក្នុងអា memory របស់គាត់អា SIM card អង្គរគាត់អាទម្លាប់ហ្នឹងវាចេញជាទង្វើវាហ៊ុញយើងទៅតិចម្ដងដូច្នេះ mindset ខ្ញុំសង្ខេបប៉ុណ្ណឹងទៅ mindset ហ្នឹងទម្លាប់ហ្នឹងគឺស្រួចគ្រប់ជ្រុងហ្មងហើយសិល្បៈជីវិតសុទ្ធសាធយូរទៅជាទម្លាប់ធ្វើងាយបំផុតជីវិតទៅហ្មងទៅមុខរហូតដូច្នេះខ្ញុំសង្កត់ចំណុចទី2នេះខ្ញុំចង់បញ្ជាក់អំពីអត្តសញ្ញាណរបស់បងហើយខ្ញុំចង់ឲ្យបងដូរ mindset ហ្នឹងនៅចំណុចទី3របស់ខ្ញុំអត្តសញ្ញាណយើងថ្ងៃនេះយើងនិយាយគ្នាច្បាស់ប្អូនជាកូនជាចៅពូជពួងវងតកូលខ្ពង់ខ្ពស់បងមិនអាចទៀតបានខ្មាស់ខ្លួនឯងដើរលំគ្មានរបៀបគ្មានរបបវាមិនមែនយើងណាបងហើយមកនិយាយនេះក្តីជួបជាមួយថ្នាក់ដឹកនាំសាលាក្តីគឺមានបំណងតែមួយទេបងអូនក៏មានបំណងក្នុងជីវិតយើងក៏មានបំណងដើម្បីរួមចំណែកអភិវឌ្ឍថ្ងៃនេះនិយាយពីទម្លាប់គាត់លឺធំពាក្យនេះគាត់លឺធំបាទពាក្យនេះបែងចែកមនុស្សទៅឆ្ងាយនឹងមនុស្សវិលវល់ទៅអត់ឆ្ងាយមកដោយគេដែរមកដល់នឹងដោយគេដែរមកដល់សាលាដោយគេដែរ5ឆ្នាំក្រោយ10ឆ្នាំក្រោយនោះគេទៅលើទៅបាត់ហើយឯងនៅថេថតខ្វះទម្លាប់ខ្វះវិន័យដូច្នេះអត្តសញ្ញាណអូនច្បាស់អត្តសញ្ញាណអូខេជាផ្កាយក្នុងមេឃងងឹតយើខ្លីឲ្យស្រួលស្ដាប់បំភ្លឺខ្លួនឯងបំភ្លឺជីវិតក្រុមគ្រួសារបំភ្លឺជីវភាពរៀបកិត្តិយសគ្រួសារឲ្យវាអស្ចារ្យអាហ្នឹងហើយបំណងរបស់បងអាហ្នឹងហើយតសញ្ញាណរបស់បងចំណុចទី3បញ្ចប់ល្មមសួរបានណាបងអាចសួរបានណាសំណួរនេះចំណុចទី3ជាសំណួរហើយបងឲ្យបងសួរហើយកត់ឲ្យច្បាស់សំណួរហ្នឹងត្រូវតែសួរហេតុអ្វីបានមនុស្សខុសគ្នាតែប៉ុណ្ណាបងស្ដាប់មកត្រួសមិនហើយបងអាចមានសំណួរហ្នឹងហើយបងក៏មានចម្លើយខ្លះហើយដែរបងខ្លះរៀនខាង physics មានប៉ុន្តែអ្នកមិនរៀន physics ក៏អាចយល់បានដែរកាបូនអាតូមអានឹងកប់នៅបាតភ្នំភ្លើងបាតភ្នំឡាក់រោងកម្ដៅឡាក់វាកើតចេញជារបស់3សារជាតិតែមួយពីអាតូមកាបូនវាកើតចេញជារបស់3បងចេញជារបស់3ទី1យើងហៅថាធ្យូងថ្មអង់គ្លេសថា coal អានឹងគេយកវាទៅដុតពុះជាទឹកចេញជាចំហាយកម្លាំងរុញអាតេះភ្លើង steam train អាតេះភ្លើងវាទៅទៅគេដុតអាធ្យូងថ្មនោះប៉ិនក្រោយពីដុតហើយអាធ្យូងថ្មវាទៅជាផេះព្រោះវាអត់មាន snow អង់គ្លេសថា internal design
ហ្នឹងមនុស្សយើងដូចគ្នាទម្លាប់ហ្នឹងជា snow របស់បងអូនហើយ interior design វាអត់មានដុតទៅជាផេះអត់ប្រយោជន៍ខ្ជុំថ្មលោកគ្រូអាតូមកាបូនកើតចេញជារបស់ទី2យើងហៅថាត្បូងជាខេមរៈភាសាអង់គ្លេសថា graphite អាហ្នឹងស្អីនៅច្រើននេះស្រឡាញ់អាហ្នឹងស្អីតែត្បូងមានស្រឡាញ់អាហ្នឹងថ្លៃតិចហើយព្រោះអា snow វាហ្នឹងគួរសមត្បូងបៃលិនត្បូងនេះត្បូងនោះអញ្ចឹងទៅថ្លៃរបស់ទី3 snow វាល្អអាទី2មិញអាទី3គេហៅថា diamond ខេមរៈភាសាថាពេជ្រដុំពេជ្រអូអានោះថ្លៃកំពូលដោយសារ snow វារឹងដូចដែកថែបជារបស់មួយដែលមានតម្លៃអស្ចារ្យនៅលើលោកហើយគេយកទៅប្រើនោះនៅលើឋានអវកាស snow ខ្ញុំចង់បញ្ជាក់ថាមនុស្សខុសគ្នាដោយសារ snow ដោយសារផ្នត់គំនិតចិត្តគំនិតអាហ្នឹងឃើញហើយហេតុអីបានមនុស្សខុសគ្នាមិនកើតមកពីស្រុកណានៅណាស្លៀកពាក់ណាជិះម៉ូតូជិះឡានអត់ទេខ្ទមវីឡាក៏អាចរៀបជីវិតបានដែរអោយតែមាន snow ដូច្នេះឧទាហរណ៍មិនច្បាស់មានន័យថាឧទាហរណ៍សាមញ្ញមួយទៀតបើប្អូនរៀបខ្លួនអស្ចារ្យហើយប្អូនអាចគិតបន្តិចមើលពេលខ្មុំវាទៅកន្លែងសួនច្បារវាហើវងទៅវាអត់បែងចែកថាផ្កានឹងពណ៌លឿងផ្កានឹងពណ៌សផ្កានឹងពណ៌ក្រហមទេវាទៅក្រេបរសជាតិផ្អែមដូច្នេះប្អូនជាមនុស្សអស្ចារ្យកិច្ចការក៏មករកប្អូនអ្វីនៅលោកនេះនឹងមករកប្អូនមានន័យឲ្យខ្លីហើយចាំឲ្យច្បាស់ចំណុចហ្នឹងយុគនេះស្អែករៀបជីវិតឲ្យអស្ចារ្យហ្មងពីស្អែកទៅហ្មងឲ្យលោកគ្រូភ្ញាក់ហ្មងបើប្អូនជាមនុស្សមានទម្លាប់អស្ចារ្យគេស្រឡាញ់ចូលចិត្តដោយសារជាមនុស្សសច្ចការរឿង3នឹងកើតឡើងចំពោះប្អូនទី1ឱកាសល្អត្រូវតែមករកប្អូនមធ្យោបាយល្អត្រូវតែមករកប្អូនមនុស្សល្អត្រូវតែមករកប្អូនសិល្បៈជីវិតសុទ្ធសាធហេតុអ្វីបានមនុស្សយើងខុសគ្នាដូច្នេះអង់គ្លេសគេមានពាក្យមួយថា paradigm shift ពីស្អែកទៅកែមកវិញអា10មិញ20ហើយសិម្នាក់បាន20ហើយ20ឆ្នាំអា10ឆ្នាំទៅមុខ paradigm shift ផ្លាស់ប្ដូរផ្នត់គំនិតផ្លាស់ប្ដូររបៀបផ្លាស់ប្ដូរចរិតផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរការនិយាយផ្លាស់ប្ដូរគ្រប់បែបយ៉ាងអ្នកធាក់ស៊ីក្លូផ្លាស់ប្ដូរទាំងអស់បានទៅអង្គុយនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីបានទៅជួបអ្នកដឹកនាំអ្នករស់ស៊ីធំបានទៅអង្គុយជាមួយមនុស្សមានបញ្ញាញាណមនុស្សអស្ចារ្យបានមនុស្សល្អបានខ្ញុំត្រូវរៀបទាំងអស់អូនមិនអ្នកធាក់ស៊ីក្លូណាអូនឥឡូវកំពុងតែអង្គុយនៅក្នុងសាកលវិទ្យាល័យធនធានមនុស្សបងអូនមានសំណាងជាងខ្ញុំខ្លាំងណាស់បងអូនរៀបបានល្អជាងខ្ញុំហើយច្រើនជាងខ្ញុំលឿនជាងខ្ញុំទៀតតិចច្រើនខេមរៈភាសាជ្រៅខ្ញុំនិយាយមិញថាម៉េចតិចច្រើនខ្ញុំនិយាយបង្រួមឲ្យស្រួលស្ដាប់ less is more រៀបជីវិតឲ្យសាមញ្ញតិចចំណុចចុងក្រោយរបស់ខ្ញុំរៀបជីវិតឲ្យសាមញ្ញតិចខ្ញុំឧទាហរណ៍ជូនឲ្យអស្ចារ្យហ្មងស្រួលស្ដាប់អតីតអ្នកធាក់ស៊ីក្លូរស់នៅលើខ្ទមលូទឹកស្អុយជាការពិតកន្លែងហ្នឹងអត់មានអាស័យដ្ឋានទេ
តើមកអត់មានលេខទេព្រោះវាក្រពេកឈ្មោះវិញសេរីបុត្រនឹងគេមិនចង់រាប់តែហ្មងគេមិនចង់ស្គាល់ហ្មងគេមិនចង់ជួបអត់អីទេស៊ីក្លូជាឧបករណ៍សម្រាប់ខ្ញុំចម្លងជីវិតខ្ញុំទៅសេទាំងអស់ច្បាស់ណាស់ជាស្ពានតែខ្ញុំមិនមែនជាអ្នកធាក់ស៊ីក្លូទេច្បាស់ដូចថ្ងៃចំណុចស្នូលដែលខ្ញុំចង់លើកខ្ញុំមានថ្ងៃកំណើតកើតដូចគេដូចឯងប៉ុន្តែខ្ញុំអត់មានថ្ងៃធ្វើបុណ្យខួបកំណើតទេអ្នកធាក់ស៊ីក្លូអត់មាន birthday ទេជីវភាពតោកយ៉ាក់ខ្សត់ក្រប៉ុន្តែអ្នកធាក់ស៊ីក្លូក៏ជារដ្ឋមន្ត្រីនៅក្រសួងទេសចរ11ឆ្នាំមិនមួយឆ្នាំទេមិនមួយអាណត្តិទេ11ឆ្នាំពី1993ដល់2004ក្រោយមកសម្ដេចនាយកហ៊ុនសែនឲ្យទៅកាន់វិស័យវប្បធម៌ទៀតរដ្ឋមន្ត្រីទៀតនៅក្រសួងវប្បធម៌ហើយក្រោយមកឲ្យទៅរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីទៀត3កន្លែងរដ្ឋសភាធ្វើ5ដល់10ឆ្នាំខ្ញុំអត់ដែលធ្វើ birthday ទេខ្ញុំអត់ភ្លេចកំណើតខ្ញុំទេហើយខ្ញុំក៏មិនចាំបាច់ទៅធ្វើអ្វីមួយដែលខ្ញុំយល់ថាអាចប្រយោជន៍ទម្លាប់ខ្ញុំចំណេញច្រើនណាស់ខ្ញុំអត់បាច់ទៅច្បុកច្បល់អា Facebook នឹងវាថានេះ birthday អានោះ birthday មួយថ្ងៃមួយឆ្នាំមួយថ្ងៃក្រិនគាត់ថាមកខ្លះធ្វើ birthday មួយថ្ងៃ3ដងអានេះអ្នកក៏ប្លែកគេនិយាយបញ្ជឿយើងដែរបាទដូច្នេះខ្ញុំមិនមែននិយាយពាក់ព័ន្ធនឹងបងប្អូនទេខ្ញុំនិយាយខ្លួនខ្ញុំចង់និយាយថាទម្លាប់រៀបជីវិតឲ្យចឹងម៉ោងនឹងខ្ញុំអត់ដែលធ្វើការខ្ញុំកាន់ក្រសួងទេសចរបើចង់ធ្វើ500នាក់អូតែលហៀបឲ្យទៀតនោះបានអត់ធ្វើទេដូច្នេះនេះជាចំណុចខ្លីៗជំរាបជូនបងប្អូនព្រោះខ្ញុំយល់ថាប្រធានបទនេះសង្ខេបខ្លីសង្ខេបជូនបងប្អូនខ្លីបង្ហាញផ្លូវខ្លីជីវិតយើងជាអ្នកគូសផែនទីជីវិតយើងជាអ្នករៀបដូច្នេះពេលណាយើងមានខ្លឹមទាំងអស់ហើយបងអូនរៀបទៅងាយបងអូនសួរខ្ញុំមួយម៉ាត់ជាសិស្សក្លាហានលើកសំណួរដំបូងគេក្នុងបន្ទប់នេះចង់បានចំណុចខ្លះដើម្បីរៀបជីវិតបងអូនមានបញ្ញាទាំងអស់គ្នានៅក្នុងបន្ទប់នេះមានបញ្ញាមានសតិហើយក៏មានស្មារតីអង្គរនៅជាប់ខ្លួនដែរច្បាស់លាស់មិញនេះអត់ធ្វើ birthday នេះជាស្មារតីរឹងមាំស្មារតីអង្គរកុំហៅខ្ញុំទៅផ្ដេសផ្ដាស់ខ្ញុំអត់ទៅហើយក៏ខ្ញុំមិនធ្វើអ្វីតាមគេតាមឯងដែរយើងមិនមែនជាមទេយើងមនុស្សជាមគេយកតែអ្នកជិះសេះយកតែខ្សែវត្តតិចវាទៅ1000 10000ហ្នឹងយកតែមនុស្សម្នាក់ទៅតាមគ្នាខ្ញុំអត់ទៅតាមទេខ្ញុំអត់ធ្វើ birthday ទេខ្ញុំដឹកនាំជីវិតសាមញ្ញខ្ញុំសូមបន្ថែម2ម៉ាត់សម្រាប់បងអូនខ្លាយជាអ្នកដឹកនាំទៅអនាគតមិនខ្ញុំប្រើពាក្យសាមញ្ញពាក្យសាមញ្ញហ្នឹងមិនមែនត្រឹមតែអត់ធ្វើ birthday សាមញ្ញទេពាក្យសាមញ្ញមានន័យជ្រៅជ្រៅអានឹងទុកឲ្យបងអូនគិតខ្លួនឯងចុះប៉ុន្តែខ្ញុំនិយាយអា2ទៀតនិយាយលំអិតបន្តិចអូនមាន3ហ្នឹងចេញពីសាលានេះទៅបងអូនលូតលឿនមកទី1សាមញ្ញអង់គ្លេសថា simplicity simplicity អូនចេះអង់គ្លេសកត់ទៅទី2 humility ដាក់ខ្លួនអូមនុស្សដាក់ខ្លួនគេចេះគេធ្វើអត់ចេះនឹងចំពោះអ្នកដឹកនាំលេខ1គេស្ដាប់គេអត់មានអំនួតអានឹង humility ជ្រៅមនុស្សឆ្ងាយមនុស្សដាក់ខ្លួនខ្ញុំជួប
ខ្មែរម្នាក់ទឹកតែអាយុ40ឆ្នាំប្រហែលជាក្មេងជាងលោកប្អូនលោកសកលវិទ្យាការក៏មិនដឹងឥឡូវនេះគាត់អង្គុយនៅហត្ថថាធនាគារហត្ថថាកូនខ្មែរជា president ផងជា CEO ផងមានបុគ្គលិក 4000 នាក់ខ្ញុំសួរគាត់ជួបគាត់ខ្ញុំសរសើរគាត់សូមកោតសរសើរលោកប្អូន CEO គាត់ឆ្លើយមកខ្ញុំវិញខ្ញុំមានមនុស្សល្អជួយធ្វើការអានឹងគេហៅដាក់ខ្លួនពីស្អែកទៅចេញពីធនធានមនុស្សទៅកុំទៅអួតអាងកុំមានអំនួតអ្នកដែលបុកស្វាយ7នៅស្រុកពេលបានបរិញ្ញាបត្រលោកសកលវិទ្យាធិការប្រគល់ឲ្យហើយទៅវិញទៅហៅអ្នកក្នុងបុក7ញ៉ាំទៀតទៅកុំស្រាប់ទៅដល់វិញធ្វើអត់ស្គាល់គេអានឹងរៀនអត់ប្រយោជន៍ទេអានឹងទម្លាប់សារ៉ូគេអត់មករាប់រកយើងអត់មានញឹកទៀតទី2ទី3តម្លៃអ្នកដឹកនាំនិយាយសម្រាប់បងអូនទៅដឹកនាំគេចូលលេខ30ទៅដឹកនាំគេទី3ខ្មែរថាចិត្តល្អប៉ុន្តែខ្ញុំស្រឡាញ់ពាក្យនេះជាងមានចិត្តពាក្យមានចិត្តជ្រៅជាងចិត្តល្អទៀតអង់គ្លេសថា kindness ជាអង់គ្លេស simplicity humility kindness ជាខ្មែរសាមញ្ញដាក់ខ្លួនមានចិត្តប៉ុណ្ណឹងបងអូនយកទៅរៀបជីវិតបងអូនคล้ายជាឥន្ទ្រីយប់នេះសួរខ្លួនឯងថាខ្ញុំជានរណាបងអូនឆ្លើយថាខ្ញុំជាឥន្ទ្រីរៀបបានជីវិតនេះដូច្នេះជា conclusion ខ្ញុំនិយាយឲ្យខ្លីថាអ្នកធាក់ស៊ីក្លូក៏អាចរៀបជីវិតបានអត់សំខាន់បងអូនមកពីណាប៉ុន្តែមានទម្លាប់ដែលលោកសាលាយើងរៀបចំថ្ងៃនេះសម្បើមតម្លៃ2នេះធំអូនយកទៅតម្លៃ2ទៅរៀបជីវិតបូកនឹងអាបរិញ្ញាបត្រយើងមាន Master យើងមាន PhD យើងមានបងអូនយកទៅប្រើបូកនឹងតម្លៃអ្នកដឹកនាំដែលខ្ញុំនិយាយមិញហ្នឹងបងអូនទៅឆ្ងាយណាស់ហើយជាសំណាងសម្រាប់ស្រុកទេសយើងព្រោះបងអូនអ្នកចេះដឹងដូចចេះ Snow សង្ខេបខ្ញុំសូមបញ្ជាក់ Snow តោងតែមាន Snow ទម្លាប់ដ៏អស្ចារ្យដែលខ្ញុំនិយាយថាមិនមែនខ្ជុំថ្មទេហើយក៏មិនមែនត្បូងដែរតែជាពេជ្រសម្បើមដូច្នេះខ្ញុំចប់ហើយអ្វីដែលខ្ញុំចង់និយាយជូនបងអូនពាក្យថាបតកថាស្អីមិញដែលលោកបងអូនសួរនោះចាំឲ្យលោកនាយកនៅនេះសត្វតែមហាអក្សរសាស្ត្រខ្មែរគេបកស្រាយជូនក្រៅកុំឲ្យខាតពេលនៅក្នុងកម្មវិធីយើងនិយាយពីរឿងនេះថ្លៃជាងអានឹងអក្សរសាស្ត្រគាត់បកប្រែ2ម៉ាត់ទៅបានហើយអានឹងបកប្រែនៅក្នុងវចនានុក្រមក៏បានដែរមិនបាច់យើងយកមកចាយពេលនៅនេះទេដូច្នេះជាខ្ញុំចប់ខ្ញុំសូមនិយាយទៅកាន់បងប្អូនក្នុងនាមជាខ្មែរវិញខ្ញុំអត់ធ្វើ speech ទៀតទេខ្ញុំអត់មាន speech អីទៀតទេពេលវេលាមានកំណត់ខ្ញុំត្រូវតែនិយាយទៅតាមពេលវេលាជាវិន័យរបស់ខ្ញុំដូច្នេះខ្ញុំសូមនិយាយទៅកាន់បងប្អូនជាកូនខ្មែរដូចគ្នាដើម្បីបងប្អូនមាន motivation ការលើកទឹកចិត្តខ្លួនឯងជឿជាក់លើខ្លួនឯងដើមឈើពឹងលើឫសកែវមនុស្សពឹងលើស្មារតីអាឫសកែវហ្នឹងហើយដែលទប់មនុស្សអាដើមឈើនៅម៉ាស៊ីនត្រជាក់ហើយអាដើមឈើនៅវាលស្រែអាដើមឈើនៅវាលស្រែវាមានឫសកែវមនុស្សតោងមានឫសកែវស្អីឫសកែវគឺវប្បធម៌ជាតិសាសន៍ដែលជាអត្តសញ្ញាណរបស់បងអូនមិនមែន IT ទេបងអូនមិនមែន Facebook ទេបងអូនមិនមែន Instagram ទេមិនមែន iPad មិនមែន computer ទេបងអូនមនុស្សប៉ុន្តែដរាបណាបងអូនលងទៅនឹងIT បងអូនអត់មានឫសកែវទេអត់មាំទេអត់ធន់ទេមនុស្សដែលដឹកនាំជីវិតទៅឆ្ងាយបានជាមនុស្សដែលឆ្លងកាត់ហើយមានឫសកែវឬគល់មកឫសកែវឬគល់គឺវប្បធម៌ជាតិយើងខ្ញុំឧទាហរណ៍ខ្លីជូនហេតុអីបានខ្ញុំរៀនចប់នៅមហាវិទ្យាល័យនៅប្រទេសញូហ្សេឡង់គេអត់រៀនខ្មែរទេគេរៀនអង់គ្លេសសុទ្ធ 100% អត់មានខ្មែរទេនោះប៉ុន្តែខ្ញុំប្រាប់ខ្លួនឯងថាញូហ្សេឡង់ទឹកតែអាយុ300ឆ្នាំនេះខ្ញុំ2000ឆ្នាំពូជអ្នកអង្គរដូនតាខ្ញុំរៀបជីវិតខ្ញុំបរោះនេះខ្ញុំមិនអាចចាញ់ច្រាបត្រូវតែយក
បរិញ្ញាបត្រឲ្យបានជាដាច់ខាតមិនត្រឡប់ទៅជាតិមាតុភូមិវិញដៃទទេជាដាច់ខាតស្មារតីអង្គអានឹងឬគល់ឬកែវិញអានឹងដែលរុនបងទៅមុខមិន IT ទេអ្នកដែល IT Facebook សប្ងៃនេះខួរក្បាលតូចទៅខ្ញុំនិយាយខ្លីសួរស្ដាប់ Your brain is shrinking ខួរក្បាលបងឯងទូទៅគុណលេខគុំចេះដែរចុចអា calculator អត់ទៅផ្ទះអត់ទាន់ទៀតដូចជាត្រឡប់មកពូជអង្គយើងវិញបញ្ឆេះក្តីសម័យដោយនឹកឃើញដូនតាសាងអង្គវត្តជាអច្ឆរិយៈ 2000 ឆ្នាំមកមើលឃើញអានឹងឲ្យចាក់ខុសវិស័យបដោតស្មារតីឆ្លាក់អាមន្ទីរស្រីនឹងលុកដៃលិចបាត់ដោយសារស្មារតីត្រឡប់ទៅក្រោយវិញដូនតារៀបជីវិតប្រទេសជាតិមួយទាំងមូលបានមកដល់នេះបងអូនក៏អាចធ្វើបានដែរ DNA អង្គអានឹងរុញបងអូនទៅកន្លែងណាក៏បានដែរអង្គសូឡាទៅអង្គទៅយកអង្គសូឡាយកកម្លាំងធម្មពលពីដូនតាយើងមានកម្លាំង recharge 5 កម្មរៀបជីវិតបានប៉ុន្តែ Facebook អត់ជួយបងអូនបានទេ Facebook មានតម្លៃត្រឹមតែ copy paste អត់មានខួរក្បាលអត់មានស្មារតីទេគ្មាននរណាកើតមកក្រទេគ្មាននរណាកើតមកក្រទេបងអូនមានគំនិតមានសតិស្មារតីមាន DNA អង្គបងអូនអាចធ្វើបានសូមអរគុណសូមអរគុណសូមគ្រប់ថ្លែងបង្គំយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះពេលវេលាដ៏មានតម្លៃរបស់អាដាមវិញស្រីវុឌ្ឍដែលលោកបានធ្វើបទកថាមួយព្រឹកនេះហើយពីរថា skill set ក្នុងជីវិតជាសិស្សជាយុវជនជាអ្នកដឹកនាំចាត់អាពាហ៍ពីរនោះឲ្យជាប់ប៉ុន្តែអ្នកខ្លះគិតថាអា skill set ហ្នឹងទៅមុន0អត់ត្រូវទេ mindset ទៅមុនអានឹងលោកសកលវិទ្យាធិការបានលើកហើយនៅក្នុងការចាប់អារម្មណ៍ខ្លីរបស់លោកខ្លឹមរបស់លោកទម្លាប់គ្មានទម្លាប់ចង់លោករៀនមកពីលើមេឃគេអត់យកទេដើរចូលមកកន្លែងសម្ភាសខ្ញុំគ្រាន់តែឃើញដើរចូលមកខ្ញុំដឹងរួចហើយអត់យកទេមិនទាន់បាននិយាយផងព្រោះអាចរិតដើរចូលមកនឹងវាអត់ថ្លៃឲ្យទៅដឹកនាំមិនកើតណែដូច្នេះអាទម្លាប់ធំណា mindset នេះគឺធំណាស់ខ្ញុំនិយាយមិញសង្កត់លើដោតចង់អត់ធ្មត់ស៊ូលាក់នឹងលាក់ពង្រីកទៅពង្រីកខ្លួនឯងទៅទី2ខ្ញុំចង់លើកខ្លី TIME ពេលបោស្រែអេនឹងលោតែពាក្យមួយម៉ាត់គាត់ពេលនេះមនុស្សអាចដើរជុំវិញភ្នំជុំវិញអាជើងភ្នំហើយមនុស្សទៀតប្រើពេលដដែលហ្នឹងប៉ុន្តែដល់កំពូលភ្នំនៅលើលោកនេះមានតែពីរទេធ្វើរឿងមានប្រយោជន៍ឬក៏ធ្វើរឿងឥតប្រយោជន៍ពេលបោស្រែអេនឹងលោពាក្យថាពេលនេះសម្បើមមកអត់ខុសគ្នាទេមនុស្សប៉ុន្តែគ្រាន់តែមិនប្រើពេលត្រូវមួយថ្ងៃហ្នឹងថ្ងៃនេះទី17 ខែ 3 2026ប្រហែលជាកន្លះម៉ោងទៀតកន្លងផុតទៅអត់ត្រឡប់មកវិញទេបានស្អីខ្លះយកអានឹងទៅគុណរាល់ថ្ងៃទៅប្អូនដើរប្អូនអង្គុយប្អូនជួបបានស្អីខ្លះអូមកជីវិតនេះបងប្អូនមួយជីវិតខ្ញុំហើយកុំហៅខ្ញុំទៅលេងទៅដើរអត់ប្រយោជន៍ខ្ញុំមិនទៅជាដាច់ខាតជាវិន័យរបស់ខ្ញុំជា discipline របស់ខ្ញុំមកជីវិតទៅអង្គុយដំកង់គ្មានប្រយោជន៍និយាយគ្មានខ្លឹមសារស្មាតួពេលខ្លះរៀងលេអឡក់ទៅទៀតអត់ទៅទេហើយខ្ញុំរើសមនុស្សខ្ញុំសួរបងអូនស្រីក៏បានបងអូនប្រុសក៏បានក្នុងបន្ទប់ហ្នឹងរាប់មនុស្ស5នាក់ឲ្យខ្ញុំ
ដែលប្អូនចំណាយពេលដើរនិយាយគិតជជែកខ្ញុំស្គាល់ប្អូនថាប្អូនជាអ្នកណាប្រាប់ខ្ញុំតែមនុស្ស5នាក់ដែលប្អូនដើរជាមួយខ្ញុំដឹងប្អូនជាអ្នកណាខ្ញុំវាស់ចរិតប្អូនបានដឹងពីទម្លាប់ habit attitude character personalities I know your personality I know who you are ដូច្នេះពេលនេះធំមកប្អូនអង្គុយប្អូនដើរប្អូនគិតប្អូនជជែកជាមួយអ្នកណារាល់ថ្ងៃហ្នឹងប្អូននឹងគិតប្អូននឹងមានចិត្តគំនិតបែបនោះ If you want to fly with the eagles don't swim with the duck បើប្អូនចង់ហោះហើរជាមួយសត្វឥន្ទ្រីកុំហែលទឹកជាមួយសត្វទាខ្ញុំសរសេរច្បាស់ណាស់នៅក្នុងនេះជុំវិញទាប្អូននឹងហែលមួយជីវិតសត្វឥន្ទ្រីវាហោះហើរ3គីឡូម៉ែត្រយ៉ាងតិចពីដី3000ម៉ែត្រជាសត្វមួយតំណាងក្លឹមរបៀបសត្វនេះអត់ស៊ីសត្វស្អុយទេស៊ីតែសត្វស្រស់ភ្នែកមើលឃើញរាប់គីឡូដីពេលព្យុះវារុញកាត់ព្យុះពេលវេលាវាប្រើល្អិតណាស់តែវា zoom ឃើញសត្វហើយ laser target ហើយអត់រួចពីវាប្រើពេលល្អិតណាស់ប្អូននៅស្រុកស្រែចំការគេកោសដូងគេយកវាមកដាក់នៅក្នុងស្បៃហើយគេពូតវាឲ្យចេញជាខ្ទិះនេះហើយជាការប្រើពេលវេលាខ្ញុំអត់ខ្ជះខ្ជាយជាមួយពេលវេលាទេខ្ជះខ្ជាយជាមួយពេលវេលាមានន័យថាយើងកុំតិចដំណើរជីវិតយើងដោយមិនដឹងខ្លួនធំណាស់ពាក្យថាពេលវេលានេះជំនាន់ខ្ញុំដដែលទៀតសម្ដេចតេជោហ៊ុនសែនឥឡូវនេះសម្ដេចបវរធិបតីលើកដំកើងណាស់វិស័យអប់រំគាំទ្រមានសាលាឯកជនដុសដូចផ្សិតប៉ុន្តែសួរថាយើងដុសបានប៉ុណ្ណាfocus ខ្ញុំទឹកតែនិយាយ focus អត់ភ្ញាក់ផ្អើលទេទាញអារម្មណ៍មកវិញយើងអង្គុយកន្លែងនេះមានប្រយោជន៍អត់ភ្ញាក់ផ្អើលអ្វីទាំងអស់ខ្ញុំចង់និយាយឲ្យអនុវត្តជាក់ស្ដែងត្រឹមតែមនុស្សធ្លាក់កំពុងទឹកដោះគោកន្លែងមួយខ្ញុំអត់ចាប់អារម្មណ៍អីទាំងអស់នឹងក៏ជាទម្លាប់ដែរខ្ញុំប្រែការជជែកឲ្យមកជាក់ស្ដែងកែពីនឹងឡើងគេហៅទៅឆ្វេងទៅអត់មានរឿងសោះគេទៅស្ដាំងាកទៅស្ដាំទៅ no អត់ទេខ្ញុំយល់ថាមនុស្សមិនមែនចុងស្រល់ទេសតិបញ្ញាស្មារតីតែងតែរៀបយើងតែងតែចង្អុលយើងគួរទៅគួរងាកមិនគួរងាកសិង្ហបុរីអត់មានអីទាំងអស់សិង្ហបុរីត្រឹមតែអាយុ60ឆ្នាំចាប់ផ្ដើមឡើងគឺរៀបជនជាតិ3សាសម៉ាឡេឥណ្ឌាចិនប៉ុន្តែទាំង3ហ្នឹងប្រើភាសាមួយគឺភាសាអង់គ្លេសគ្មានជនជាតិសិង្ហបុរីណាអត់ចេះភាសាអង់គ្លេសព្រោះគេដឹងថាភាសាហ្នឹងនឹងប្រើនៅក្នុងសេដ្ឋកិច្ចកប៉ាល់ហោះល្អផុតលេខលើលោកកប៉ាល់ទឹកល្បីលើលោកចូលរាប់រយកប៉ាល់រាល់ថ្ងៃសេដ្ឋកិច្ចជាមជ្ឈមណ្ឌលហិរញ្ញវត្ថុជានាគនៅក្នុងអាស៊ីត្រូវការប្រើភាសាអង់គ្លេសសម្បើមកពេលវេលារដ្ឋមន្ត្រីជប៉ុនរត់យឺត5មីនិតតោងប្អូនយកទៅគិតយប់ហ្នឹង
អូនរៀបដើម្បីខ្លួនឯងលោកសកលវិទ្យាធិការសកលវិទ្យាធិការរងសាស្ត្រាចារ្យនៅកន្លែងនេះរាប់រយបញ្ចិតគំនិតគាត់ទូលាយណាស់នេះបានហៅថាអ្នកដឹកនាំពិតប្រាកដខ្ញុំនិយាយថាមនុស្សបែបនេះជាមនុស្សមានដើមទ្រូងទូលាយអ៊ំទូកាត់បានមិនគិតត្រឹមតែប្រយោជន៍សាលាទេគិតដល់អនាគតបានជាមានកម្មវិធីបន្តជូនបងអូនត្រូវមើលហេតុផលពីក្រោយហ្នឹងហេតុអីបានបងអូនមកកន្លែងនេះហេតុអីបានបងអូនមកអង្គុយកន្លែងនេះជុំគ្នាសម្បើមកបាទខ្ញុំសូមបង្ហើបតែតិចទេព្រោះខ្ញុំជឿថាបងអូនខ្ញុំច្បាស់រឿងហ្នឹងកូនខ្មែរមានសតិបញ្ញាស្មារតីព្រោះមាន DNA អង្គរមានសឹមកាតអង្គរខ្លីខ្ញុំយល់ប៉ុណ្ណាចូលបើខ្មៅវងឹតម្នាក់នេះធាក់ស៊ីក្លូក៏រៀបខ្លួនបានមកពីពូជអង្គរយើងដូច្នេះបងអូនទៅរួចទៅល្អជាងខ្ញុំទៀតបងអូន MC មិញថាធ្វើជារដ្ឋមន្ត្រី20ឆ្នាំទៀតតិចថាគាត់និយាយលេងអូគាត់ដាក់ចូលនៅក្នុងអា memory របស់គាត់អា SIM card អង្គរគាត់អាទម្លាប់ហ្នឹងវាចេញជាទង្វើវាហ៊ុញយើងទៅតិចម្ដងដូច្នេះ mindset ខ្ញុំសង្ខេបប៉ុណ្ណឹងទៅ mindset ហ្នឹងទម្លាប់ហ្នឹងគឺស្រួចគ្រប់ជ្រុងហ្មងហើយសិល្បៈជីវិតសុទ្ធសាធយូរទៅជាទម្លាប់ធ្វើងាយបំផុតជីវិតទៅហ្មងទៅមុខរហូតដូច្នេះខ្ញុំសង្កត់ចំណុចទី2នេះខ្ញុំចង់បញ្ជាក់អំពីអត្តសញ្ញាណរបស់បងហើយខ្ញុំចង់ឲ្យបងដូរ mindset ហ្នឹងនៅចំណុចទី3របស់ខ្ញុំអត្តសញ្ញាណយើងថ្ងៃនេះយើងនិយាយគ្នាច្បាស់បងអូនជាកូនជាចៅពូជពួងវងតកូលខ្ពង់ខ្ពស់បងមិនអាចទៀតបានខ្មាស់ខ្លួនឯងដើរលំគ្មានរបៀបគ្មានរបបវាមិនមែនយើងហ៎បងហើយមកនិយាយនេះក្តីជួបជាមួយថ្នាក់ដឹកនាំសាលាក្តីគឺមានបំណងតែមួយទេបងអូនក៏មានបំណងក្នុងជីវិតយើងក៏មានបំណងដើម្បីរួមចំណែកអភិវឌ្ឍថ្ងៃនេះនិយាយពីទម្លាប់គាត់លឺធំពាក្យនេះគាត់លឺធំពាក្យនេះបែងចែកមនុស្សទៅឆ្ងាយនឹងមនុស្សវិលវល់ទៅអត់ឆ្ងាយមកដោយគេដែរមកដល់នឹងដោយគេដែរមកដល់សាលាដោយគេដែរ5ឆ្នាំក្រោយ10ឆ្នាំក្រោយនោះគេទៅលើទៅបាត់ហើយឯងនៅថេថតខ្វះទម្លាប់ខ្វះវិន័យដូច្នេះអត្តសញ្ញាណអូនច្បាស់អត្តសញ្ញាណអូខេជាផ្កាយក្នុងមេឃងងឹតនិយាយខ្លីឲ្យស្រួលស្ដាប់បំភ្លឺខ្លួនឯងបំភ្លឺជីវិតក្រុមគ្រួសារបំភ្លឺជីវភាពរៀបកិត្តិយសគ្រួសារឲ្យវាអស្ចារ្យអាហ្នឹងហើយបំណងរបស់បងអាហ្នឹងហើយតសញ្ញាណរបស់បងចំណុចទី3បញ្ចប់ល្មមសួរបានណាបងអាចសួរបានណាសំណួរនេះចំណុចទី3ជាសំណួរហើយបងឲ្យបងសួរហើយកត់ឲ្យច្បាស់សំណួរហ្នឹងត្រូវតែសួរហេតុអ្វីបានមនុស្សខុសគ្នាតែប៉ុណ្ណាបងស្ដាប់មកត្រួសមិនហើយបងអាចមានសំណួរហ្នឹងហើយបងក៏មានចម្លើយខ្លះហើយដែរបងខ្លះរៀនខាង physics មានប៉ុន្តែអ្នកមិនរៀន physics ក៏អាចយល់បានដែរកាបូនអាតូមអានឹងកប់នៅបាតភ្នំភ្លើងបាតភ្នំឡាក់រោងកម្ដៅឡាក់វាកើតចេញជារបស់3សារជាតិតែមួយពីអាតូមកាបូនវាកើតចេញជារបស់3បងចេញជារបស់3ទី1យើងហៅថាធ្យូងថ្មអង់គ្លេសថា coal អានឹងគេយកវាទៅដុតពុះជាទឹកចេញជាចំហាយកម្លាំងរុញអាតេះភ្លើង steam train អាតេះភ្លើងវាទៅទៅគេដុតអាធ្យូងថ្មនោះប៉ិនក្រោយពីដុតហើយអាធ្យូងថ្មវាទៅជាផេះព្រោះវាអត់មាន snow អង់គ្លេសថា internal design អាហ្នឹងមនុស្សយើងដូចគ្នាអាទម្លាប់ហ្នឹងជា snow របស់បងអូនហើយ
interior design វាអត់មានដុតទៅជាផេះអត់ប្រយោជន៍ខ្ជុំថ្មលោកគ្រូអាតូមកាបូនកើតចេញជារបស់ទី2យើងហៅថាត្បូងជាខេមរៈភាសាអង់គ្លេសថា graphite អានឹងស្អីនៅច្រើននេះស្រឡាញ់អាហ្នឹងស្អីតែត្បូងមានស្រឡាញ់អានឹងថ្លៃតិចហើយព្រោះអា snow វានោះគួរសមត្បូងបៃលិនត្បូងនេះត្បូងនោះអញ្ចឹងទៅថ្លៃរបស់ទី3 snow វាល្អអាទី2មិញអាទី3គេហៅថា diamond ខេមរៈភាសាថាពេជ្រដុំពេជ្រអូអានោះថ្លៃកំពូលដោយសារ snow វារឹងដូចដែកថែបជារបស់មួយដែលមានតម្លៃអស្ចារ្យនៅលើលោកហើយគេយកទៅប្រើនោះនៅលើឋានអវកាស snow ខ្ញុំចង់បញ្ជាក់ថាមនុស្សខុសគ្នាដោយសារ snow ដោយសារផ្នត់គំនិតចិត្តគំនិតអានឹងឃើញហើយហេតុអីបានមនុស្សខុសគ្នាមិនកើតមកពីស្រុកណានៅណាស្លៀកពាក់ណាជិះម៉ូតូជិះឡានអត់ទេខ្ទមវីឡាក៏អាចរៀបជីវិតបានដែរឲ្យតែមាន snow ដូច្នេះឧទាហរណ៍មិនច្បាស់មានន័យថាឧទាហរណ៍សាមញ្ញមួយទៀតបើប្អូនរៀបខ្លួនអស្ចារ្យហើយប្អូនអាចគិតបន្តិចមើលពេលខ្មុំវាទៅកន្លែងសួនច្បារវាហើវងទៅវាអត់បែងចែកថាផ្កានឹងពណ៌លឿងផ្កានឹងពណ៌សផ្កានឹងពណ៌ក្រហមទេវាទៅក្រេបរសជាតិផ្អែមដូច្នេះប្អូនជាមនុស្សអស្ចារ្យកិច្ចការក៏មករកប្អូនអ្វីនៅលោកនេះនឹងមករកប្អូនមានន័យឲ្យខ្លីហើយចាំឲ្យច្បាស់ចំណុចនឹងយុគនេះស្អែករៀបជីវិតឲ្យអស្ចារ្យហ្មងពីស្អែកទៅហ្មងឲ្យលោកគ្រូភ្ញាក់ហ្មងបើប្អូនជាមនុស្សមានទម្លាប់អស្ចារ្យគេស្រឡាញ់ចូលចិត្តដោយសារជាមនុស្សសច្ចការរឿង3នឹងកើតឡើងចំពោះប្អូនទី1ឱកាសល្អត្រូវតែមករកប្អូនមធ្យោបាយល្អត្រូវតែមករកប្អូនមនុស្សល្អត្រូវតែមករកប្អូនសិល្បៈជីវិតសុទ្ធសាធហេតុអ្វីបានមនុស្សយើងខុសគ្នាដូច្នេះអង់គ្លេសគេមានពាក្យមួយថា paradigm shift ពីស្អែកទៅកែមកវិញអា10មិញ20ហើយសិម្នាក់បាន20ហើយ20ឆ្នាំអា10ឆ្នាំទៅមុខ paradigm shift ផ្លាស់ប្ដូរផ្នត់គំនិតផ្លាស់ប្ដូររបៀបផ្លាស់ប្ដូរចរិតផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរការនិយាយផ្លាស់ប្ដូរគ្រប់បែបយ៉ាងអ្នកធាក់ស៊ីក្លូផ្លាស់ប្ដូរទាំងអស់បានទៅអង្គុយនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីបានទៅជួបអ្នកដឹកនាំអ្នករស់ស៊ីធំបានទៅអង្គុយជាមួយមនុស្សមានបញ្ញាញាណមនុស្សអស្ចារ្យបានមនុស្សល្អបានខ្ញុំត្រូវរៀបទាំងអស់អូនមិនអ្នកធាក់ស៊ីក្លូណាអូនឥឡូវកំពុងតែអង្គុយនៅក្នុងសាកលវិទ្យាល័យធនធានមនុស្សបងអូនមានសំណាងជាងខ្ញុំខ្លាំងណាស់បងអូនរៀបបានល្អជាងខ្ញុំហើយច្រើនជាងខ្ញុំលឿនជាងខ្ញុំទៀតតិចច្រើនខេមរៈភាសាជ្រៅខ្ញុំនិយាយមិញថាម៉េចតិចច្រើនខ្ញុំនិយាយបង្រួមឲ្យស្រួលស្ដាប់ less is more រៀបជីវិតឲ្យសាមញ្ញតិចចំណុចចុងក្រោយរបស់ខ្ញុំរៀបជីវិតឲ្យសាមញ្ញតិចខ្ញុំឧទាហរណ៍ជូនឲ្យអស្ចារ្យហ្មងស្រួលស្ដាប់អតីតអ្នកធាក់ស៊ីក្លូរស់នៅលើខ្ទមលូទឹកស្អុយជាការពិតកន្លែងហ្នឹងអត់មានអាស័យដ្ឋានទេខ្ទមអត់មានលេខទេព្រោះវាក្រពេក
ឈ្មោះវិញសេរីបុត្រនឹងគេមិនចង់រាប់តែហ្មងគេមិនចង់ស្គាល់ហ្មងគេមិនចង់ជួបអត់អីទេស៊ីក្លូជាឧបករណ៍សម្រាប់ខ្ញុំចម្លងជីវិតខ្ញុំទៅសេទាំងអស់ច្បាស់ណាស់ជាស្ពានតែខ្ញុំមិនមែនជាអ្នកធាក់ស៊ីក្លូទេច្បាស់ដូចថ្ងៃចំណុចស្នូលដែលខ្ញុំចង់លើកខ្ញុំមានថ្ងៃកំណើតកើតដូចគេដូចឯងប៉ុន្តែខ្ញុំអត់មានថ្ងៃធ្វើបុណ្យខួបកំណើតទេអ្នកធាក់ស៊ីក្លូអត់មាន birthday ទេជីវភាពតោកយ៉ាក់សត់ក្រប៉ុន្តែអ្នកធាក់ស៊ីក្លូក៏ជារដ្ឋមន្ត្រីនៅក្រសួងទេសចរ11ឆ្នាំមិនមួយឆ្នាំទេមិនមួយណាត់ទេ11ឆ្នាំពី1993ដល់2004ក្រោយមកសម្ដេចនាយកហ៊ុនសែនឲ្យទៅកាន់វិស័យវប្បធម៌ទៀតរដ្ឋមន្ត្រីទៀតនៅក្រសួងវប្បធម៌ហើយក្រោយមកឲ្យទៅរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីទៀត3កន្លែងរដ្ឋសភាធ្វើ5ដល់10ឆ្នាំខ្ញុំអត់ដែលធ្វើ birthday ទេខ្ញុំអត់ភ្លេចកំណើតខ្ញុំទេហើយខ្ញុំក៏មិនចាំបាច់ទៅធ្វើអ្វីមួយដែលខ្ញុំយល់ថាអាចប្រយោជន៍ទម្លាប់ខ្ញុំចំណេញច្រើនណាស់ខ្ញុំអត់បាច់ទៅច្បុកច្បល់អា Facebook នឹងវាថានេះ birthday អានោះ birthday មួយថ្ងៃមួយឆ្នាំមួយថ្ងៃក្រិនគាត់ថាមកខ្លះធ្វើ birthday មួយថ្ងៃ3ដងអានេះអ្នកក៏ប្លែកគេនិយាយបញ្ជឿយើងដែរបាទដូច្នេះខ្ញុំមិនមែននិយាយពាក់ព័ន្ធនឹងបងប្អូនទេខ្ញុំនិយាយខ្លួនខ្ញុំចង់និយាយថាទម្លាប់រៀបជីវិតឲ្យចឹងម៉ោងនឹងខ្ញុំអត់ដែលធ្វើការខ្ញុំកាន់ក្រសួងទេសចរបើចង់ធ្វើ500នាក់អូតែលហៀបឲ្យទៀតនោះបានអត់ធ្វើទេដូច្នេះនេះជាចំណុចខ្លីៗជម្រាបជូនបងប្អូនព្រោះខ្ញុំយល់ថាប្រធានបទនេះសង្ខេបខ្លីសង្ខេបជូនបងប្អូនខ្លីបង្ហាញផ្លូវខ្លីជីវិតយើងជាអ្នកគូសផែនទីជីវិតយើងជាអ្នករៀបដូច្នេះពេលណាយើងមានខ្លឹមទាំងអស់ហើយបងអូនរៀបទៅងាយបងអូនសួរខ្ញុំមួយម៉ាត់ជាសិស្សក្លាហានលើកសំណួរដំបូងគេក្នុងបន្ទប់នេះចង់បានចំណុចខ្លះដើម្បីរៀបជីវិតបងអូនមានបញ្ញាទាំងអស់គ្នានៅក្នុងបន្ទប់នេះមានបញ្ញាមានសតិហើយក៏មានស្មារតីអង្គរនៅជាប់ខ្លួនដែរច្បាស់លាស់មិញនេះអត់ធ្វើ birthday នេះជាស្មារតីរឹងមាំស្មារតីអង្គរកុំហៅខ្ញុំទៅផ្ដេសផ្ដាស់ខ្ញុំអត់ទៅហើយក៏ខ្ញុំមិនធ្វើអ្វីតាមគេតាមឯងដែរយើងមិនមែនជាមទេយើងមនុស្សជាមគេយកតែអ្នកជិះសេះយកតែខ្សែវត្តតិចវាទៅ1000 10000ហ្នឹងយកតែមនុស្សម្នាក់ទៅតាមគ្នាខ្ញុំអត់ទៅតាមទេខ្ញុំអត់ធ្វើ birthday ទេខ្ញុំដឹកនាំជីវិតសាមញ្ញខ្ញុំសូមបន្ថែម2ម៉ាត់សម្រាប់បងអូនខ្លាយជាអ្នកដឹកនាំទៅអនាគតមិនខ្ញុំប្រើពាក្យសាមញ្ញពាក្យសាមញ្ញហ្នឹងមិនមែនត្រឹមតែអត់ធ្វើ birthday សាមញ្ញទេពាក្យសាមញ្ញមានន័យជ្រៅអានឹងទុកឲ្យបងអូនគិតខ្លួនឯងចុះប៉ុន្តែខ្ញុំនិយាយអា2ទៀតនិយាយលំអិតបន្តិចបងអូនមាន3ហ្នឹងចេញពីសាលានេះទៅបងអូនលូតលឿនមកទី1សាមញ្ញអង់គ្លេសថា simplicity simplicity អូនចេះអង់គ្លេសកត់ទៅទី2 humility ដាក់ខ្លួនអូមនុស្សដាក់ខ្លួនគេចេះគេធ្វើអត់ចេះនឹងចំពោះអ្នកដឹកនាំលិចមួយគេស្ដាប់គេអត់មានអំនួតអានឹង humility ជ្រៅមនុស្សឆ្ងាយមនុស្សដាក់ខ្លួនខ្ញុំជួបខ្មែរម្នាក់ទឹកតែអាយុ40ឆ្នាំប្រហែលជាក្មេងជាង
លោកប្អូនលោកសកលវិទ្យាការក៏មិនដឹងឥឡូវនេះគាត់អង្គុយនៅហត្ថថាធនាគារហត្ថថាកូនខ្មែរជា president ផងជា CEO ផងមានបុគ្គលិក 4000 នាក់ខ្ញុំសួរគាត់ជួបគាត់ខ្ញុំសរសើរគាត់សូមកោតសរសើរលោកប្អូន CEO គាត់ឆ្លើយមកខ្ញុំវិញខ្ញុំមានមនុស្សល្អជួយធ្វើការអានឹងគេហៅដាក់ខ្លួនពីស្អែកទៅចេញពីធនធានមនុស្សទៅកុំទៅអួតអាងកុំមានអំនួតអ្នកដែលបុកស្វាយ7នៅស្រុកពេលបានបរិញ្ញាបត្រលោកសកលវិទ្យាការប្រគល់ឲ្យហើយទៅវិញទៅហៅអ្នកក្នុងបុក7ញ៉ាំទៀតទៅកុំស្រាប់ទៅដល់វិញធ្វើអត់ស្គាល់គេអានឹងរៀនអត់ប្រយោជន៍ទេអានឹងទម្លាប់0គេអត់មករាប់រយយើងអត់មានញឹកទៀតទី2ទី3តម្លៃអ្នកដឹកនាំនិយាយសម្រាប់បងអូនទៅដឹកនាំគេចូលលេខ30ទៅដឹកនាំគេទី3ខ្មែរថាចិត្តល្អប៉ុន្តែខ្ញុំស្រឡាញ់ពាក្យនេះជាងមានចិត្តពាក្យមានចិត្តជ្រៅជាងចិត្តល្អទៀតអង់គ្លេសថា kindness ជាអង់គ្លេស simplicity humility kindness ជាខ្មែរសាមញ្ញដាក់ខ្លួនមានចិត្តប៉ុណ្ណឹងបងអូនយកទៅរៀបជីវិតបងអូនคล้ายជាឥន្ទ្រីយប់នេះសួរខ្លួនឯងថាខ្ញុំជានរណាបងអូនឆ្លើយថាខ្ញុំជាឥន្ទ្រីរៀបបានជីវិតនេះដូច្នេះជា conclusion ខ្ញុំនិយាយឲ្យខ្លីថាអ្នកធាក់ស៊ីក្លូក៏អាចរៀបជីវិតបានអត់សំខាន់បងអូនមកពីណាប៉ុន្តែមានទម្លាប់ដែលលោកសាលាយើងរៀបចំថ្ងៃនេះសម្បើមតម្លៃ2នេះធំអូនយកទៅតម្លៃ2ទៅរៀបជីវិតបូកនឹងអាបរិញ្ញាបត្រយើងមាន Master យើងមាន PhD យើងមានបងអូនយកទៅប្រើបូកនឹងតម្លៃអ្នកដឹកនាំដែលខ្ញុំនិយាយមិញហ្នឹងបងអូនទៅឆ្ងាយណាស់ហើយជាសំណាងសម្រាប់ស្រុកទេសយើងព្រោះបងអូនអ្នកចេះដឹងដូចចេះ Snow សង្ខេបខ្ញុំសូមបញ្ជាក់ Snow តោងតែមាន Snow ទម្លាប់ដ៏អស្ចារ្យដែលខ្ញុំនិយាយថាមិនមែនខ្ជុំថ្មទេហើយក៏មិនមែនត្បូងដែរតែជាពេជ្រសម្បើមដូច្នេះខ្ញុំចប់ហើយអ្វីដែលខ្ញុំចង់និយាយជូនបងអូនពាក្យថាបតកថាស្អីមិញដែលលោកបងអូនសួរនោះចាំឲ្យលោកនាយកនៅនេះសិតតែមហាអក្សរសាស្ត្រខ្មែរគេបកស្រាយជូនក្រៅកុំឲ្យខាតពេលនៅក្នុងកម្មវិធីយើងនិយាយពីរឿងនេះថ្លៃជាងអានឹងអក្សរសាស្ត្រគាត់បកប្រែ2ម៉ាត់ទៅបានហើយអានឹងបកប្រែនៅក្នុងវចនានុក្រមក៏បានដែរមិនបាច់យើងយកមកចាយពេលនៅនេះទេដូច្នេះជាខ្ញុំចប់ខ្ញុំសូមនិយាយទៅកាន់បងប្អូនក្នុងនាមជាខ្មែរវិញខ្ញុំអត់ធ្វើ speech ទៀតទេខ្ញុំអត់មាន speech អីទៀតទេពេលវេលាមានកំណត់ខ្ញុំត្រូវតែនិយាយទៅតាមពេលវេលាជាវិន័យរបស់ខ្ញុំដូច្នេះខ្ញុំសូមនិយាយទៅកាន់បងប្អូនជាកូនខ្មែរដូចគ្នាដើម្បីបងប្អូនមាន motivation ការលើកទឹកចិត្តខ្លួនឯងជឿជាក់លើខ្លួនឯងដើមឈើពឹងលើរកែវមនុស្សពឹងលើស្មារតីអារឹសកែវហ្នឹងហើយដែលទប់មនុស្សអាដើមឈើនៅម៉ាស៊ីនត្រជាក់ហើយអាដើមឈើនៅវាលស្រែអាដើមឈើនៅវាលស្រែវាមានរឹសកែវមនុស្សតោងមានរឹសកែវស្អីរឹសកែវគឺវប្បធម៌ជាតិសាសន៍ដែលជាអត្តសញ្ញាណរបស់បងអូនមិនមែន IT ទេបងអូនមិនមែន Facebook ទេបងអូនមិនមែន Instagram ទេមិនមែន iPad មិនមែន computer ទេបងអូនមនុស្សប៉ុន្តែដរាបណាបងអូនលងទៅនឹងIT បងអូនអត់មានរឹសកែវទេអត់មាំទេអត់ធន់ទេមនុស្សដែលដឹកនាំជីវិតទៅឆ្ងាយបានជាមនុស្សដែលឆ្លងកាត់ហើយមានរឹសកែវឬគល់មករឹសកែវឬគល់គឺវប្បធម៌ជាតិយើងខ្ញុំឧទាហរណ៍ខ្លីជូនហេតុអីបានខ្ញុំរៀនចប់នៅមហាវិទ្យាល័យនៅប្រទេសញូហ្សេឡង់គេអត់រៀនខ្មែរទេគេរៀនអង់គ្លេសសុទ្ធ 100% អត់មានខ្មែរទេនោះប៉ុន្តែខ្ញុំប្រាប់ខ្លួនឯងថាញូហ្សេឡង់ទឹកតែអាយុ300ឆ្នាំនេះខ្ញុំ2000ឆ្នាំពូជអ្នកអង្គរដូនតាខ្ញុំរៀបជីវិតខ្ញុំបរនេះខ្ញុំមិនអាចចាញ់ច្រាបត្រូវតែយកប
រិញ្ញាបត្រឲ្យបានជាដាច់ខាតមិនត្រឡប់ទៅជាតិមាតុភូមិវិញដៃទៅទេជាដាច់ខាតស្មារតីអង្គអានឹងឬគោលឬកែវិញអានឹងដែលរុនបងទៅមុខមិន IT ទេអ្នកដែល IT Facebook សំថ្ងៃនេះខួរក្បាលតូចទៅខ្ញុំនិយាយឲ្យខ្លីសួរស្ដាប់ Your brain is shrinking ខួរក្បាលបងឯងទូទៅគុណលេខគុំចេះដែរចុចអា calculator អត់ទៅផ្ទះអត់តាន់ទៀតដូច្នេះត្រឡប់មកពូជអង្គយើងវិញបញ្ឆេះក្តីសម័យដោយនឹកឃើញដូនតាសាងអង្គវត្តជាអច្ឆរិយៈ 2000 ឆ្នាំមកមើលឃើញអានឹងឲ្យចាក់ខុសវិស័យបដោតស្មារតីឆ្លាក់អាមន្ទីរស្រីនឹងលុកដៃលិចបាត់ដោយសារស្មារតីត្រឡប់ទៅក្រោយវិញដូនតារៀបជីវិតប្រទេសជាតិមួយទាំងមូលបានមកដល់នេះបងអូនក៏អាចធ្វើបានដែរ DNA អង្គអានឹងរុញបងអូនទៅកន្លែងណាក៏បានដែរអង្គសូឡាទៅអង្គទៅយកអង្គសូឡាយកកម្លាំងធម្មពលពីដូនតាយើងមានកម្លាំង recharge 5កម្មរៀបជីវិតបានប៉ុន្តែ Facebook អត់ជួយបងអូនបានទេ Facebook មានតម្លៃត្រឹមតែ copy paste អត់មានខួរក្បាលអត់មានស្មារតីទេគ្មាននរណាកើតមកក្រទេគ្មាននរណាកើតមកក្រទេបងអូនមានគំនិតមានសតិស្មារតីមាន DNA អង្គបងអូនអាចធ្វើបានសូមអរគុណសូមអរគុណ សូមគ្រប់ថ្លែងបង្គំយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះពេលវេលាដ៏មានតម្លៃរបស់អាដាមវិញស្រីវុឌ្ឍដែលលោកបានធ្វើបទកថាមួយព្រឹកនេះ